សួស្តីបងប្អូនចឹងសម្រាប់វីដេអូនេះខ្ញុំបរៀនពីរបៀបបងប្អូនដែលយើងត្រូវការចុះឈ្មោះភ្ជាប់ជាមួយនឹង app នេះដែលយើងប្រើជាមួយនឹងនាឡិកាកូនក្មេងនេះចឹងជាដំបូងគឺបងប្អូនត្រូវតែងយកឈ្មោះ app នេះមួយមកឈ្មោះ app ដែលយើងធ្វើការភ្ជាប់ជាមួយនឹងនាឡិកាបងប្អូនចឹងបងប្អូនចូលកន្លែង app ហ្នឹងមកវានឹងចេញផ្ទាំងបែបនេះបន្ទាប់មកគឺតម្រូវបងប្អូនមាន email សិនណាបន្ទាប់មកបងប្អូនចុចកន្លែងពាក្យនេះមកដោយសារខ្ញុំថតកន្លែងនេះគឺចាំងទៅលើចឹងបងប្អូនចុចកន្លែងពាក្យនេះមកកន្លែងនេះគឺវាតម្រូវយើងដាក់ email អញ្ចឹងបងប្អូនមាន email បងប្អូនដាក់ email មកបើសិនជាបងប្អូនអត់ទាន់មានទេបងប្អូនអាចបង្កើតហើយបើសិនជាបងប្អូនអត់ចេះបង្កើតអាចចូលនៅក្នុង YouTube វាយពាក្យរបៀបបង្កើត email បាននៅកន្លែងនេះគឺវាតម្រូវយើងវាយលេខកូដហើយខ្ញុំបញ្ជាក់បងប្អូនថាសម្រាប់លេខកូដនេះគឺវាខុសគ្នាទាំងអស់នៅពេលដែលបងប្អូន download មកនៅពេលដែលបងប្អូនធ្វើការភ្ជាប់វានឹងចេញលេខកូដហើយអញ្ចឹងបងប្អូនមើលតាមហ្នឹងទៅដូចជាអក្សរហើយបញ្ជាក់បើសិនជាបងប្អូនវាយខុសគឺវាអត់ឲ្យទេណាអញ្ចឹងយើងវាយតាមហ្នឹងទៅហើយសម្រាប់ការវាយគឺបងប្អូនវាយអក្សរធំទាំងអស់អត់អាចវាយអក្សរតូចលាយអក្សរធំបានទេអញ្ចឹងបងប្អូនវាយអក្សរធំទាំងអស់អានេះខ្ញុំអត់ដឹងវាយត្រូវវាយខុសវាយត្រូវអត់ទេដោយសារអក្សរលេខកូដវារៀងពិបាកមើលហើយកន្លែងនេះគឺបងប្អូនអាចដាក់លេខកូដបានអញ្ចឹងយើងដាក់លេខកូដទៅសម្រាប់លេខកូដនេះគឺបងប្អូនអាចដាក់លាយជាមួយនឹងអក្សរបូកលាយជាមួយនឹងលេខបានអញ្ចឹងខ្ញុំដាក់បែបនេះមកអត់ដឹងថាវាឲ្យអត់ទេយើងចុចមើលតាមហ្នឹងហើយបងប្អូនកុំភ្លេចចុចគ្រីសកន្លែងនេះផងណាយើងចុចគ្រីសកន្លែងហ្នឹងមកអូខេអញ្ចឹងគ្រីសសម្រាប់ការចូលរបស់យើងបានហើយអញ្ចឹងកន្លែងនេះគឺតម្រូវដាក់ឈ្មោះកូនរបស់យើងអញ្ចឹងណាបងប្អូនដាក់ឈ្មោះកូនរបស់យើងទៅអញ្ចឹងបងប្អូនអាចដាក់ទៅអញ្ចឹងទៅសេឈ្មោះអីក៏បានកូនឈ្មោះអីគឺយើងដាក់ហ្នឹងអញ្ចឹងណាបងប្អូនអញ្ចឹងខ្ញុំដាក់ដោយសារនេះខ្ញុំដាក់ឲ្យក្មួយអញ្ចឹងខ្ញុំដាក់ឲ្យក្មួយខ្ញុំដាក់ក្មួយអញ្ចឹងទៅហើយកន្លែងនេះយើងអាចទៅសេឈ្មោះកូនរបស់យើងក្មួយទៀតមកក៏បានដែរអញ្ចឹងយើងចុចអូខេនេះមកអូកន្លែងនេះវាតម្រូវឲ្យយើង scan ជាមួយនឹងនាឡិកាអញ្ចឹងបងប្អូនចុចនាឡិកានេះមកអញ្ចឹងបងប្អូនរក QR code ណាបងប្អូន QR code នាឡិកានេះចូល QR code នេះមកបន្តមកបងប្អូនចុចឥឡូវនេះហ่าបន្តមកបងប្អូនដាក់សញ្ញា scan នេះមកអញ្ចឹងវា scan បានហើយបងប្អូនអញ្ចឹងនៅពេលដែលវា scan បានគឺវាចេញលេខកូដលើនាឡិកានេះហើយបន្តមកបងប្អូនអរគ្នាចុចអូខេមកអញ្ចឹងសម្រាប់ការភ្ជាប់របស់យើងគឺរួចរាល់ហើយអញ្ចឹងការភ្ជាប់គឺមានប៉ុណ្្នឹងទេហើយកន្លែងនេះគឺជាមុខងារ location អញ្ចឹងបើសិនជាក្មួយយើងទៅកន្លែងណាកូនយើងទៅកន្លែងណាក៏យើងអាចមើលឃើញដែរសម្រាប់ការភ្ជាប់គឺមានតែប៉ុណ្្នឹងទេអញ្ចឹងសម្រាប់បងប្អូនដែលអត់យល់អត់ចេះកន្លែងណាអាចសាកសួរព័ត៌មានបន្ថែមបានអរគុណច្រើន